ិកត្រដល់ឡកលែងត្រៀមពុយស្រូវថ្មីរំដីបន្តជីវិតកសិករត្រដល់ឡកលែងពោសាភ្លៀងភ្លៀងមានអត្តន័យយ៉ាងជ្រាលជ្រៅសម្រាប់បងប្អូនជាទីបំផុតគណៈគ្រប់គ្រងសាលាបានឃើញការកាត់ខំសិក្សារបស់បងប្អូនអំពីកម្លាំងកាយកម្លាំងចិត្តអំពីការទទួលយកនៅចំណេះវិជ្ជាអសរសាស្ត្រធម្មរៈភាសាជួយថែរក្សានៅវប្បធម៌និងអរិយធម៌របស់ជនជាតិខ្មែរហេតុដូច្នេះដើម្បីលើកទឹកចិត្តខាងស្មារតីសិក្សារបស់បងប្អូនគណៈគ្រប់គ្រងសាលាក៏បានបូកសរុបនិងប្រកាសលទ្ធផលក្នុងថ្ងៃ7កើតខែស្រាបឆ្នាំរោង2024នេះជាមូលហេតុដែលបងប្អូនបានជួបជុំក្នុងពេលនេះសូមអបអរសាទរទោះបីជាកង់ក៏ដោយជាសិភៅបកាក៏ដោយគឺជាសម្រាប់លើកទឹកចិត្តអពុកអពូនគាត់សិក្សារៀនសូត្រអក្សរសាស្ត្ររបស់យើងថាដូចបូនសិស្សឆ្នាំទី3ហ្មងគាត់ថ្លែងនៅសុន្ទរកថាថាចេះមកពីរៀនមានមកពីរកណាពាក្យនឹងពិតប្រាកដណាស់បងប្អូនសាសនាសាសទាំងអស់គ្នាកាលណាបើប្រសិនជាយើងមិនខំប្រឹងរៀនទេគឺអត់ចេះហើយបើខ្លាយើងគ្មានចំណេះទេទ្រព្យសម្បត្តិវិញ្ញាណវិញ្ញាណក្តីអត់វិញ្ញាណក្តីក៏យើងមិនអាចទទួលយកបានដែរចឹងទេសង្ឃុំថាបងប្អូនហើយនឹងខំប្រឹងរៀនឲ្យបានខ្ពស់ទៀតដើម្បីសង្គមស្រួសារផងសង្គមវត្តអារាមផងនិយាយដល់ឡៃគឺក្នុងសង្គមប្រិយបន្ទោសរបស់យើងនៅវត្តព្រិចបន្ទងនៅក្នុងឱកាសនេះបងសូមតំណាងឲ្យមិត្តរួមសាលាគ្រប់រូបក្នុងពេលសិក្សាកន្លងទៅលោកគ្រូលោកគ្រូតែងតែបង្ហាត់បង្រៀនដល់ពួកបងអស់ពីកម្លាំងកាយកម្លាំងចិត្តឲ្យចេះតាំងពីពីយ៉ាងចេះណាស្រស់និស័យស្រស់ពេញតួចេះគោរពដឹងគុណដល់ឪពុកម្ដាយជីដូនជីតាចាស់ព្រឹទ្ធាចារ្យគ្រូឧបជាយាចារ្យជាដើមដូចសុភាសិតមួយឃ្លាថាចេះមកពីរៀនមានមកពីរកកម្មវិធីប្រកាសលទ្ធផលក៏ឈានចូលដែរហើយបាទរបាយការណ៍ក៏បានបញ្ចប់ហើយដល់ខ្ញុំប្រកាសរណាខ្ញុំបាទនឹងធ្វើប្រកាសលទ្ធផលថ្នាក់ទី1ក៏មិនដេសាមចេះផ្ដាល់ដង្ហើមរងជាតិលោកចៃពោះសាភ្លៀងធ្លាក់ត្រជាងដេសាមចេះផ្ដាល់ដង្ហើ
សូមអរគុណបាទ